วิธีซะการเปียទូរស័ព្ទកុំឲ្យអ្នកដតីលួចឆែកមើលទូរស័ព្ទដៃរបស់យើងពេលដែលយើងអត់នៅពិសេសក៏អាចជួយការពារពីចោរលួចផងដែរទាំងខ្ញុំទាំងគេខ្លាចមែនតើនៅពេលដែលទុកទូរស័ព្ទចោលផ្លែតដើរទៅបន្ទប់ទឹកឬក៏គេងលក់អីចឹងគឺខ្លាចអ្នកដតីមកលួចឆែកមើលទូរស័ព្ទយើងផ្ដេសផ្ដាស់ដោយអត់មានការអនុញ្ញាតនឹងតែម្ដងមួយទៀតគឺខ្លាចរឿងចោរលួចអញ្ចឹងបងប្អូនពេលដែលទុកទូរស័ព្ទចោលបងប្អូនគួរតែដាក់កម្មវិធីការពារមួយនេះកម្មវិធីនេះគឺនៅពេលដែលមានអ្នកណាម្នាក់មកប៉ះទូរស័ព្ទដៃយើងភ្លាមគឺកណ្ដឹងនឹងរោលឡើងខ្លាំងតែម្ដងហើយមានអ្នកណាបិទកណ្ដឹងនឹងបានទេតើតែយើងជាម្ចាស់ទូរស័ព្ទអញ្ចឹងកម្មវិធីនេះល្អមែនតើបងប្អូនឲ្យប្រើ free ណាអញ្ចឹងបងប្អូនដែលចង់ដំឡើងកម្មវិធីការពារទូរស័ព្ទនេះមកទស្សនាការចែករំលែករបស់នាងខ្ញុំទាំងអស់គ្នាអញ្ចឹងដំបូងឡើយបងប្អូនត្រូវចូលមកកាន់ page Asado ចា page យើងមានតែមួយបងប្អូនណាអ្នកតាមដាន 185k follower ហើយយើងបាន pin link channel Telegram ផ្លូវការរបស់យើងទៅលើគេហ្នឹងបងប្អូនណាចានេះជា page របស់យើងផ្ទាល់ដោយសារ link ហ្នឹងខ្ញុំដាក់ឲ្យដំឡើងនៅក្នុង channel Telegram អញ្ចឹងបងប្អូនត្រូវចូលទៅ channel Telegram ដែលយើង pin link នៅលើគេហ្នឹងបងប្អូនចុចទៅគឺនឹងចូលមកកាន់ channel ហើយ channel នោះមានរំខានអីតឹងរហូតទេបងប្អូនណាគឺស្ងាត់ស្ងៀមចាគ្រាន់តែទទួលព័ត៌មានអីផ្សេងឯងចូលឆែកមើលមិនឃើញអញ្ចឹងបងប្អូនអស់ឡើងលើបន្តិចមកនឹងឃើញនេះកម្មវិធីដាក់ការពារទូរស័ព្ទពេលដាក់ចោលគឺខ្ញុំទៅសេអក្សរច្បាស់នៅនឹងតែម្ដងណាលីងដំឡើងកម្មវិធីការពារទូរស័ព្ទកុំឲ្យគេលួចឆែកឬចោលលួចសម្រាប់ iOS បងប្អូនចុចលើ link ហ្នឹងមកចាដោយសារកម្មវិធីហ្នឹងវាមាន logo ស្តៀងគ្នាច្រើនអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនចុច search ទេកុំឲ្យចុច download មកខុសប្រើទៅមានទាលុយទីអីចឹងណាចាអញ្ចឹងបងប្អូនចុច download មកពេល download ពេញហើយបងប្អូនចុច open ចាមកដល់ភ្លាមគឺវាចេញអញ្ចឹងហើយយើងចុច continue ហើយអានេះគឺលេខកូដដែលយើងបង្កើតផ្ទាល់ខ្លួនដាក់លេខអីដាក់ទៅតែត្រូវចាំខ្លួនឯងណា4ខ្ទង់ចុច2ដងឲ្យដូចគ្នាលេខកូដសម្រាប់យើងចាំណាអូខេហើយចុចពាក្យ got it តែប៉ុណ្្នឹងឯងចុច allow មួយទៀតចាអញ្ចឹងពេលដែលយើងទុកចោលយើងចុចពាក្យ motion ខាងលើហ្នឹងណាចុចតែប៉ុណ្្នឹងមកគឺជាប់ហើយឃើញទេយើងអាចដាក់ចោលបានហើយ lock បិទ screen ទុកបានទៀតណាបលុតទូរស័ព្ទបលុតពេលគេប៉ះលាន់ហើយឃើញទេទោះបីទូរស័ព្ទយើងបិទ screen ក៏នេះដែរចាំខ្ញុំសាកឲ្យមើលនេះឥឡូវចាំមើលខ្ញុំចាក់ហើយខ្ញុំទុកចោលហើយខ្ញុំបិទអេក្រង់ឲ្យមើលចាំមើលមានគេមកប៉ះចាំមើលរោលណានិយាយទៅរោលរហូតតតែយើងមកបើកលេខកូដនឹងវិញលេខកូដដែលយើងចាក់មិញហ្នឹងណាមានតែយើងដែលស្គាល់អ្នកផ្សេងមកប៉ះទូរស័ព្ទយើងគឺរោលរហូតតើយើងមកបិទលេខកូដហ្នឹងវិញលេខកូដ4ខ្ទង់ដែលយើងបង្កើតមិញហ្នឹងណាចាតែប៉ុណ្្នឹងទេមានចង្អុលអីបងប្អូនអាច comment សួរបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅចំណេះដឹងថ្មីបន្តទៀតអរគុណ